លើកទី1ដែលខ្ញុំនិពន្ធរឿងពីស្នេហាអ្នកកងវិលជាមួយនឹងកមុំអ្នកសិចាំងគ្រាន់តែស្ដាប់មកក៏មានអារម្មណ៍ថាមើលទៅដូចរៀងរ៉ូមែនទិកណាតែតាមពិតគ្រឿងហ្នឹងគឺ sad ending ហ្មងប៉ុន្តែនៅក្នុងទស្សនវិជ្ជាទាំងមូលនៃសាច់រឿងហ្នឹងនឹងធ្វើឲ្យអ្នកទាំងអស់គ្នាសម័យឃើញរូបភាពមួយមិនសម័យទេឃើញរូបភាពមួយផ្ទាល់នឹងភ្នែកណាថាតើអ្នកសិចាំងនេះយើងធ្លាប់ទៅលើហ្នឹងតើគាត់រស់នៅបែបម៉េចហើយតើរវាងស្នេហាមនុស្សនិងអ្នកសិចាហ្នឹងគឺទៅបានដោយរបៀបណាគ្រាន់ថាសាច់រឿងមួយហ្នឹងគឺខ្ញុំនឹងនិពន្ធឡើងឲ្យវាទៅតាមការសម័យរបស់ខ្ញុំតាមដែលម៉ាក់ខ្ញុំគាត់និយាយយាយខ្ញុំគាត់និយាយប្រាប់ពីតាណារឿងដែលមានកន្លែងពិតណាអ្នកនរគ្នាគេថានៅភូមិព្រៃព្រាលព្រៃព្រាលនេះនៅតកែវនេះអញ្ចឹងខ្ញុំនឹងនិពន្ធរឿងនឹងឲ្យចេញមកខ្ញុំ generate AI ធ្វើអាគេហៅអាអាសាច់រឿង AI មកតែ AI មួយដែលវាល្អមើលឲ្យឃើញហ្មងថាតើទស្សនភាពនៅក្នុងភូមិអ្នកសិចានគឺបែបម៉េចហើយស្នេហាទាំងពីរហ្នឹងតើវាបែបណាខ្ញុំធានាថាហឹមចាំមើលអស់គ្នា។